camera តែ ជីវិត ឯកជន តារា សម្ដែង លបី 2 រូប នេះ មាន វាសនា អភ័ព្វ ដូច គ្នា ប្រិមត្ត អ្នក គ្រប់គ្រង ជា ច្រើន ប្រហែល ជា មិន ធ្លាប់ បាន ដឹង ពី មុន មក នោះ ទេ ថា តារា សម្ដែង សម្បូរ ទេព កសល ស្វែង សុជាតា និង តារា សម្ដែង ជើង ថ្មី ទៅ ប្រលោក សិល្បៈ ស. ចន្ទដានី គឺ ជា មិត្ត ស្និទ្ធ ស្នាល នឹង គ្នា ព្រោះ ថា ជា រឿយៗ គេ មិន ដែល បាន លឺ តារា សម្ដែង ទាំង 2 រូប នេះ រំលឹក ពី ទំនាក់ ទំនង មិត្តភាព នោះ ឡើយ បើ តាម ការ ឲ្យ ដឹង ពី មាត់ ផ្ទាល់ របស់ តារា សម្ដែង ស. ចន្ទដានី តាមរយៈបទសម្ភាសន៍មួយកាលពីពេលថ្មីថ្មីនេះអ្នកនាងគឺជាមិត្តស្និទ្ធស្នាលបំផុតជាមួយនឹងតារាសម្ដែងស្វែងសុជាតារហូតដល់ជួបផ្ទះស្នាក់នៅជាមួយគ្នាទៀតផងចឹងណាមិញមិនត្រឹមតែជាមិត្តស្និទ្ធស្នាលនឹងគ្នាហើយមានចំណូលចិត្តប្រលោកសិល្បៈដូចគ្នាប៉ុណ្ណោះទេប៉ុន្តែតារាសម្ដែងស្វែងសុជាតានិងតារាសម្ដែងសចន្ទដានីត្រូវបានគេសម្លឹងឃើញមានរឿងឯកជនមួយដែរដូចគ្នានោះគឺអ្នកទាំងពីរកំពុងស្ពាយឈ្មោះជាស្
ណាស់កាលពីមួយរយៈមុនអ្នកនាងស្វែងសុជាតាបានប្រកាសក្តែងក្តែងថាអ្នកនាងបានអស់ចិត្តនឹងរួមរស់ជាមួយលោកថោងសុខុមជាស្វាមីដែលមានមុខរបរជាគ្រូថ្នាំខ្មែរនោះទៀតហើយក្រោយពីអតីតប្តីរូបនេះធ្វើបាបរូបនាងទាំងផ្លូវកាយនិងផ្លូវចិត្តអស់រយៈពេល6ឆ្នាំមកនោះចំណែកឯតារាសម្ដែងសច័ន្ទដានីវិញក៏បានប្រកាសលែងលះប្តីរបស់ខ្លួនផងដែរបន្ទាប់ពីប្តីរបស់នាងបានបែកចិត្តទៅមានប្រពន្ធចុងជាមួយគ្នានោះដែរអ្នកនាងសច័ន្ទដានីក៏ថែមទាំងបានប្រកាសទារលុយ 50,000 ដុល្លារពីអតីតប្តីទាំងទឹកភ្នែកដែលសន្យាផ្ដល់ឲ្យនាងក្រោយពេលលែងលះគ្នាថែមទៀតផង។